មិត្តស្រីវីអៀនបូរ៉ាពូស្រីនិចទិនឈីលៈមុនយេងព្រមបណ្ឌិតហេតុទុំឡាយនុនពិសិដ្ឋមុំយ៉ាងមុំបូលីនខេតខួនវិទ្យសម្បត្តិរៀងស្រីរស់សួននេះគឺជាសកម្មភាពរតនចតាចែកនៅវិញ្ញាបនបត្រសៅសុកលីម៉ៃស្រីអំចែកជិលភីដល់គឹមមុននេះយេងភីជេងវិចិត្រលឿម៉ៃគឹមសារ័តសុកដាវីម៉ៅសុផានិតគុំថារាវីលោកស្រីនាងសួនខេមតូចយ៉ាងឡាំលីតាម៉ៅសារ៉ាចិនវណ្ណីចេងជីកពេជ្រសុភាសួនស័កចមម៉ៅនៅធាហួនមេជួយអ៊ីអ៊ីងលីវ៉ាអ៊ីងលីវ៉ាផនធីមស៊ីមថៃសៀងសុកនីរោតស៊ីរួនមៀនសុភាថៃខ្វាងលឹងខាន់ចាញ់ចាំថាឡានឡាថៃភេទសាយចាក់មៀនយាវផ្លាយតុកលីសម្បត្តិពីរខាន់សុភ័ក្រជុំអំណត់គុំភីបក់ឆេលីណាបន្តទៀតស្រងចិនគុំស្រីគួចតាភៈតាភោះជឿនចែកនៅចាំអែនភៀកភៈភៀភូខសុគីណែនិមិត្តនឹងឲ្យក្រោមចឹងស្រួលឡើងទៅលើណែនិមិត្តឡើងទៅណាព្រះថៃសាទុយថាចាំទេពុងស្រីពើណាំលឿនដូនឡងមកជួបបតុយគ្នាមកឡើងស៊ីលឿនចិត្តតារាដល់ជួបទៅគ្នាតោគ្នាធារៈសែងសុខានិតនៅណាផលតាតោគ្នាមកហេតាតោគ្នាមកតោជួបគ្នាមកពងសុខសាសុខចកាចែសុខជាឌួងថារីអត់ដាក់ជួបជួបគ្នាមកមិនដាច់ជួបគ្នាហ្នឹងហើយមានមកក្រាឡុងសារ៉េនសុំជុំស្រស់សុវណ្ណស្រីអៀនទូចអារោសោតចន្ទាតតដាវីសក្កុធឿនខឿនធានីចាំសាក់យុវសិទ្ធិសុថាវីណាសុភ័ណ្ឌហេតិតា
ហើយបានធំតាមសំពុកហើយចុងក្រោយគឺក្រាញ់ពុទ្ធបុរាណ